ឯដងអាត្មាសួរតែអីចោះក្មេងសម័យឥឡូវគេ5ឆ្នាំបានបាន1 7 8ឆ្នាំបានគេបាន1អីចោះញោមឯងលេងប្រឹងមួយឆ្នាំ1ល្មងហ៎គាត់ថាអត់អីទេលោកកូនដាក់បានប្រមាណដោយប្រមាណយកប៉ុណ្ណឹងញោមណោបងគូបាទប្រងនៅចាស់ពីដើមញោមអត់មានឆ្នាំពជាកំណើតអត់មានឆ្នាំអូខេអត់មានឆ្នាំពជាអីអីហ្នឹងអត់មានទេញោមម៉ែនេះញោមម៉ែណែមកអត់មានទេអញ្ចឹងតែដាក់បានបានញោមនឹងដោយបានញោមនឹងញោមមកបាយទេញោមថ្មកូន8ណាក់8អ្នកនឹងមួយឆ្នាំមួយឆ្នាំមួយរហូតដល់គេរកឈ្មោះដាក់កូនលេងបានណាញោមញោមមើលដូចកណើតបងអាត្មាទី5មកកណើតអាត្មានេះស្មៀននោះមិនដឹងស្មៀននឹងងាប់បាត់នៅទេញោមណាញោមអាត្មានឹងក៏រកឈ្មោះដាក់មិនបានតែឲ្យស្មៀនខំនឹងជួយតែសេឈ្មោះជួយដាក់ឈ្មោះឲ្យមានឯណាញោមលេងចេញមកតែសេដាក់ឈ្មោះបងអាត្មាទី5នោះឈ្មោះអាតោអាឯងអាទី4អាទី6នេះអត់មានដាក់ឈ្មោះគ្នាត្រឹមត្រូវអីបន្តិចញោមដាក់ឈ្មោះគ្នាអ៊ួងញោមមានណាញោមជាប់អាតោអ៊ួងអាតោអ៊ួងទល់សពថ្ងៃហ្នឹងណាដល់តែមានអីញោមឈ្មោះអាត្មាពីដើមមានឈ្មោះហ៊ីបរមត្រឹមត្រូវយ៉ាងឯណាញោមពីដើមឈ្មោះអាអ៊ួងដែរញោមមកដល់មករៀននៅវត្តចពូវាន់នេះញោមមកសង្ឃសក្រិតលោកគ្រូសង្ឃសក្រិតគេសួរគេថាដេចគុណឯងនឹងឈ្មោះឯងហើយអាត្មានឹងប្រាប់គ្រូអាត្មានឹងឈ្មោះអាអ៊ួងដល់ឡើងមានអីញោមគ្រូគាត់ថាដេចគុណឈ្មោះអាអ៊ួងអាអ៊ួងនឹងបើភាសាសង្ឃសក្រិតគេថាអ៊ួងក្រិកអ៊ួងក្រិកនឹងអ្នកផឹកស្រាសឯដាញោមម៉ាយមិត្តភក្តិអ្នករៀនជាមួយគ្នាដឹងញោមម៉ាយចេញបរៀនគេថាអ៊ួងតាឡាឡាផឹកស្រាសអ៊ួងតលីលើផឹកស្រាសខ្មាស់គេពេកញោមទៅស្រុកកណើទៅមានណាញោមកែឈ្មោះវិច្ចដាក់ឈ្មោះហ៊ីប្រមអីយ៉ាងបានរំទុំទុំសពថ្ងៃហ្នឹងណាញោមអូបើសិនឈ្មោះអ៊ួងវាន់ផឹកចុយតម្រាយម៉ែផឹកហើយញោមអើប្រងសពថ្ងៃនេះញាតញោមាបនអីក៏ផឹកកម្មវិធីអីក៏ផឹកមានកម្មវិធីទូតក្តីធំក្តីផឹកទាំងអស់ញោមម៉ែណាត់ញោមម៉ែណាត់ផឹកទាំងអស់ញោមឥឡូវញោមស្ដាប់អាត្មាញោមញោមចាំស្ដាប់បើហើយចាំមើលអាត្មានឹងថាខុសឬក៏ថាត្រូវណាញោមឥឡូវចាំមើលញោមបែកគ្នាក៏ផឹកជួបគ្នាក៏ផឹកបនកឋិនក៏ផឹកបនផ្កាក៏ផឹកបនខួបកំណើតក៏ផឹកអាពាហ៍ពិពាហ៍ក៏ផឹកប្រឡងធ្លាក់ក៏ផឹកប្រឡងជាប់ក៏ផឹកសំបីតបនខ្មោចម៉ែអញងាប់ក៏ផឹកញោមម៉ែណោះសំបីតបនខ្មោចម៉ែស្លាប់នឹងក៏នាំគ្នាផឹកទៀតញោមអាត្មានេះកុំកែឈ្មោះតន់ទេបើកែមិនតន់វិញផឹកចៃតម្រាយហើយញោមណោះចេះកែតន់ញោមញោមមើលទៅភ្នែកនេះមិនមែនភ្នែកអ្នកត្រឹមត្រូវទេញោមភ្នែកអ្នកផឹកតាញោមហើយមាត់នេះក៏មិនមែនមាត់ដាក់ពូលធေါ်ពូលអីខ្មោចលងឲ្យដែរ
មាត់នេះផឹកញោមហើយបើម៉ែក្មេងណាប៉ិននិយាយដើមហ៊ីបរមអីហ្នឹងកាប់ចានមួយជើងទៅងាប់ញោមអឺហ្នឹងហើយបរមឯក្មេងឥឡូវហ្នឹងអត់ស្រួលហ្មងឯញោមញោមលឺអត់នាំកូននាំចៅទៅវត្តទៅវាសំឡឹងឃើញលោកហើយនាំអាកូនទៅវត្តទៅវាហ្នឹងមិនមែននាំកូននឹងគ្រប់10ទៅវត្តទៅវាទេញោមអាកូនគេមិនត្រូវប៉ាន់ហ្នឹងគឺនាំឲ្យទៅលោកមើលឲ្យញោមអាកូនរៀងស្ទើទឹកអាទឹក8ទឹក7ហ្នឹងណាញោមអើឬក៏អា7ទឹកអីហ្នឹងញោមនាំលិចនាំកើតនាំលិចនាំកើតអញ្ចឹងទៅញាតញោមពុតបោសាដាអីលោកមានបានដើមមើអាណាត្រឹមត្រូវអាណាមិនត្រឹមត្រូវឯណាញោមព្រឹកឡើងបោកអញ្ជីមើទៅឃើញអាចពៈគេថ្ងៃឡើងបោកអញ្ជីកសាងទៅឃើញអាចពៈគេល្ងាចឡើងបោកអញ្ជីកសាងទៅឃើញអាចពៈគេហើយល្ងាចឡើងទៅបោកធអាវិន័យកពីបត្រៃ3ដកអានធអាវិន័យបោះព្រះមានបានដើមមើកូនយោមណាត្រឹមត្រូវមិនត្រឹមត្រូវគ្រប់ទឹកមិនគ្រប់ទឹកឯណាលេញយោមណោហើយតាគេចូលវត្តចូលវាសិតតត្រឹមត្រូវទាំងអស់ញោមតែមានអីយាយនឹងថ្ងៃសិលថ្ងៃ3យកកូនទៅវត្តថ្ងៃខែដាច់យកកូនទៅវត្តថ្ងៃ7កើត7រួច3រួចយកកូនទៅវត្តថ្ងៃខែដាច់14 15រួចយកកូនទៅវត្តមានណាញោមជាគ្រីស្ទវត្តនឹងមានលង្កណាឃើញញោមអើយមាននេះបែបត្រឹមត្រូវហើយណោហើយយើងមកឃើញត្រឹមត្រូវដែរញោមទៅវត្តទៅវាងរអសិលអាណាចាត់ទុកវាថាមិនត្រឹមត្រូវនោះណាញោមដល់អើដល់តែមានអីញោមមកសម្រេចលេចសម្រេចកាត់សឹកព្រោះណាព្រោះទៅមានដើមមើលអាណាញោមអាឡៃមើលកពីនៅមើលឃើញកូនយាយចូលវត្តញឹកញាប់ដល់ដល់សឹកទៅញោមមុនដបងហៅគ្នាត្រឹមត្រូវហើយញោមសិតបងបងណប់អញ្ចឹងណាញោមដល់ឡាបានតាមអាទិត្យបានតាពីអាទិត្យបានមួយខែពីរខែញោមមកចាំស្ដាប់តញោមកូនយាយនោះជេរគ្នាញោមសត្វតាបាទគុកអាចវៈអាត្រូវមីនអាបេបុកអាបេរូលអាកឡាប់ឡានងំញោមញោមអើយឯដល់ញោមមួយចំនួនណាអន្តិតអីសក់ទៅផឹកបន្តិចបន្តួចអីអញ្ចឹងទៅក៏ថាអញថ្ងៃក្រោយបើមានកូនមានអីអាអើយតន្តិតអញអត់លើកូនឲ្យមកអញមានកូនទឹកកូនអញអនុមដាក់ស្លឹកកដោបស្ដាប់វិញណែណែអាត្មាលឺតែញយដែរញោមញោមលឺអត់ណាងាយអាយុបើញោមឯងចង់ឲ្យអន្តិតគ្រប់រូបនឹងត្រឹមត្រូវកុំទុកកូនអាស្កនកាច់នឹងឲ្យគ្នាទៅអើទុកអាកូនពេជ្រអាកូនមាសអាកូនប្រាក់នឹងឲ្យគ្នាទៅអាណាទៅធ្វើលើលើឈួតឈួតយ៉ាងនោះនឹងញោមណោះតាំងបាច់ឌៀលគ្នាឲ្យតែអន្តិតកើតទេហងអើយកើតទេហងហើយចុះបើដឹងអាតិតកើតដែរខំយកកូនទៅវត្តញឹកម្លេះញោមណោះហេសតអាគ្នាមកើតគ្នាមកើតអត់កើតអាម៉េចទៀតបើនៅមួយកូនឯងលេងឲ្យចៅ5អីវ៉ាន់ហើយឲ្យគ្នាមកើតទៀតញោមចឹងបានតែចង់បច្ចៈប្រាប់ញាតញោមពុទ្ធបរិស័ទទាំងអស់នឹងគិតពិចារណាណាញោមញោម
ញាតិញោមចង់ឲ្យលោកគ្រប់អង្គនឹងបួងបានយូរអត់បើចង់ចាំថាតាមលោកមួយថាលើលើញោមណាស់អនុមោទនាកលនឡនណៃកុំស្រឡាញ់លោកកុំលោះកកោកទុកលោកធ្វើបន់អ្នកបួសត្រង់ធម៌មិនយកប្រពន្ធកុំលោលុកលន់បាបធ្ងន់ណាស់មិនស្អីគេនេះបើបានចូលវត្តស្លៀកហូលផាមួងកុំឲ្យស្លៀកខើចលើក្រោមខ្លីបាញ់ចាញ់សាច់ខ្ចីអណិតហ៊ីព្រមផងយ៉ាងណាអណិតលោកផងញោមណែអ្នកខ្លះហើយញោមបើវាយួរចង្ហាន់ទៅប្រគេនលោកវាមិនប្រកាសថាយួរចង្ហាន់ទៅទេញោមវាយួរតាំងចង្ហោនឹងឯងមើលទៅទៀតញោមអត់មើលទៅអត់ភ្នែកញោមចេះតែអីចង់អណាគេទៅប្រាប់ថាអូបូនណាបរាយបានទៅវត្តអាត្មាស្លៀកអាសពតខើចលើក្រងខ្លីណាអាត្មាមើលផងអណាទៅប្រកបដល់យើងណោះហើយបើឆ្លៀកអញ្ចឹងហើយលោកអត់មើលអាណាមើលបើផ្ទះលោកក៏ហើយណាលោកអាចារ្យនៅវត្តអាត្មានេះរិះគុណអាត្មាប្រហែលថ្ងៃមុនគេរិះគុណគេថាដឹងស្អីទេវៃអាឯងស្ដាប់ហ៊ីបរំទេសតាមបច្ចុទេសតាមទូរទស្សន៍អប់រំគេដល់ឃើញគេស្លៀកខើចលើក្រោមខ្លីមើលគេដែរតាហ៎ក៏ថាអាត្មានឹងទេសតាមបច្ចុទេសតាមទូរទស្សន៍អប់រំគេដល់ឃើញគេស្លៀកអាសពតលើខើចអាសពតខើចលើក្រោមខ្លីបើចេញសាច់ខ្ចីនឹងហ៊ីបរំមើលដែរតាហ៎អាត្មាក៏ថាអើបើគេស្លៀកខ្លីអញ្ចឹងហើយមកដល់វត្តដល់វាហើយបើប្រគេនចង្ហាន់លោកហើយលោកទទួលហើយលោកអត់មើលលោកនោះឈួតសក់ត្មងយោបើលោកហ៊ីបរងចាំតែឈួតបាត់អីតាណាយោណោះញោមអាឡូវទីហោតាគេស្លៀកអាសពតត្រឹមនេះគេពាក់អាវត្រឹមនេះណាញោមណាដៃមួយគេកាន់ស្រាក់ដៃមួយក៏អោបអស់គេអានឹងងោមញោមបាទហើយដល់ឡាគេចូលប្រគេនចង្ហាន់លោកគេថាលោកបងចូលមកចិត្តកណានបន្តិចមកលោកបងហើយដល់យើងឯណែខ្ញុំដល់កលេសខ្វាច់ទៅលេងម៉ែហើយលេងដៃមួយខ្ទប់អានេះអាមួយទៀតលេងចង្ហោភ្លុងញោមញោមហើយដល់ឡាយើងនឹងសង្រួមអញ្ចឹងឯញោមសង្រួមបាត់ភ្នែកអញ្ចឹងដល់ណែញោមអាដៃមួយក៏អោបអានេះអាដៃមួយគេហុចឯងហុចចង្ហាន់ទៅលោកអាយចប់បើយើងបាត់ណែអញ្ចឹងឲ្យញោមចោះប៉ះរាវទៅលូកចំអាចង្ហោឲ្យវិញអាម៉ៃតើវាមែនលូកចំចង្ហាន់វាលូកចំអាចង្ហោអីអាម៉ៃតើញោមអានឹងមិនវោទៀតហើយញោមអាយ៉ាងបើទៅញោមគ្មានចាពាក់អាណាមរៀនលេញោមបាទអានឹងចង់បជាប្រាប់ញាតញោមពុតបរិស័ទគ្រប់រូបគ្រប់គ្នាទាំងអស់អោញោមពិចារណាណាញោមណាញោមអើយមកអាយញោមអោនឹងឲ្យញោមបានជ្រាបអញ្ចឹងណាញោមកុំចេះតែរិះគន់លោកកុំចេះតែថាលោកញោម
ចាហើយបើយើងមិនចង់ឲ្យលោកមើលអញ្ចឹងស្លៀកឲ្យចិត្តចិត្តទៅណាញោមណោដូចម្ដេចដែលសំរងជានារីអ្នកកាន់ពុទ្ធសាសនានោះគេទៅវត្តគេទៅស្លៀកសពតហោងគេទៅវត្តគេទៅពាក់អាវប៉ាក់ឲ្យវាចិត្តលើចិត្តក្រោមណាញោមណោហើយចុះឯងអ្នកកាន់ពុទ្ធសាសនាទៅវត្តស្លៀកត្រឹមនឹងពាក់អាវត្រឹមនឹងហើយអ្នកកាន់ពុទ្ធសាសនាដែរញោមហើយលោកអ្នកបួសសពថ្ងៃនឹងអត់មិនស្មានដល់លោកកាត់ដាក់ស្គរមែនកុំចេះតែហ៊ានអូនអត់មានកាត់ទេណានៅដូចបោះតានៅដូចបោះបងបងដូចគ្នាអញ្ចឹងឯងអត់មានកាត់ទេញោមកុំឯណាសោតសាបតុខៈនៃសរណណពីអ្នកដាច់ផឹងសរណថាយដាច់ភូអត់មានដាច់ចេះនៅទាំងអស់ដូចគ្នាណោះបាទលឺញោមលឺអត់អឺនឹងអានឹងថ្មបច្ចៈប្រាំញោមញាតពុតបរិស័ទប៉ុណ្ណឹងណាញោមឲ្យញាតញោមពិចារណាថ្ងៃហ្នឹងឯកូនប្រុសកូនស្រីទាំងឡាយគេធ្វើបុណ្យបច្ច័យ4ដាពុះស្ដា7ចប់ម៉ាទុបីជាលេងសើចមិនក៏ដោយថ្មអត់ភ្លេចគោលធម៌ដែរថ្មនិយាយឯញោមបើអង្គណាមិនដឹងទេតែបើហ៊ីបរមទុបីជាលេងសើចបកកដាក៏ដោយលេងសាយអត់មិនក៏ដោយគោលធរដែលអាត្មាត្រូវទេគឺអាត្មាកលកលមរោគោលធរនឹងវិញណាញោមអត់ឲ្យបាត់ទេកាលណាបាត់ទៅញាតញោមស្ដាប់ចុះឯងស្ដាប់ពីមុនអញ្ចេះឥឡូវលោកនឹងទេញោមហែអត់ទេឥឡូវញោមស្ដាប់បន្តណាញោមណាថ្ងៃហ្នឹងដែលកូនធ្វើបន់បច្ច័យ4ដាពុស្ដា7ចប់ជូនចំពោះលោកដាក់ដំណៀនគុណដែលបាក់មេចៃឋានទៅកាន់បរលោកដោយសារតែកូនគេពិចារណាទី1ជាតិគុណឪពុកម្ដាយជាអ្នកដល់នៅកំណត់ទី2ឧបការគុណមាតានិងបិតាជាអ្នកចិញ្ចឹមបីបាច់ថែរក្សាហើយមាតានោះដែលព្រះអង្គដាក់ឈ្មោះថាមាតាពូលគឺម៉ែនោះដោយសារតែគាត់មានធម៌5ប្រការញោមធម៌5ប្រការដែលអាត្មាសួរហ្នឹងឯងញោមដែលដឹងខ្លួនឯងថាខ្លួនឯងមានអត់ញោមយាយយាយញោមយាយមិនហើយកូនមកណោកោដឹកអត់ដឹងតែខ្លួនឯងនឹងមានធម៌5យ៉ាងដើម្បីកូនសោះញោមឥឡូវចាំស្ដាប់ហើយចាំទាំងអស់គ្នាណាញោមទី1ដឹងថាកូននឹងមកចាប់បដិសន្ធិញោមសួរថាយាយនឹងដឹងអីញោមដឹងអីអត់ដឹងអ្ហ្មងពេលដែលកូនមកចាប់បដិសន្ធិដឹងភ្លាមញោមបាត់ថ្ងៃខែផ្លែតមកញោមអីយាយអស់នេះចាំឲ្យលោកប្រហើបឲ្យចាំញោមអត់មិនទេញោមក្តៅចិត្តដាក់មួយរមងទៅអញហ្នឹងហើយទី1ហ្នឹងគឺដឹងថាកូនហ្នឹងមកចាប់បដិសន្ធិតាអត់មានដឹងទេញោមចង់យាយនឹងមានផ្ទៃពោះ3ខែតាអត់មានដឹងអីបន្តិចមែនទេញោមមែនអត់បើយាយមិនប្រាប់តាអត់ដឹងទេញោមណាញោមណោះអត់ដឹងទេមួយខែ2ខែ3ខែយាយមានផ្ទៃពោះបើយាយមិនប្រាប់តាអត់ដឹងទេញោមមានដឹងទេតែបើកូនមកចាប់បដិសន្ធិយាយដឹងខ្វាច់កេះប្រាប់តាតាអើយតាអញមានមួយទៀតឯណាផ្អាកធ្វើការងារខ្លះណាតាចឹងតានឹងរៀងវើលបន្តិចហើយញោម
មានន័យថាគាត់មិនសូវទៅធ្វើការនៅឯណាឆ្ងាយឆ្ងាយទេណាញោមពុទ្ធប្រពន្ធនឹងមានតៃប៉ុះហើយគាត់នៅផ្ទះដើម្បីជួយសម្រួលការងារប្រពន្ធណាញោមណាហ្នឹងហើយតាហ្នឹងបើដឹងតែយាយហ្នឹងមានតៃប៉ុះហើយតាហ្នឹងរៀងវើលទៅធ្វើការងារផ្សេងផ្សេងហើយអឺមកគេដឹងរបស់គេហ្នឹងយាយដំៗនេះដឹងហ្នឹងហើយអាមនេះញោម20ឆ្នាំហ្នឹងហើយមានតាន់ដឹងអីមកអឺញោមថាបាត់ដាច់ពូជហើយញោមហ្នឹងហើយគិតមើលបួសតាំងពីឆ្នាំ1999ឥឡូវទៅ2019នេះ20ឆ្នាំគត់ញោមអត់ដែលបានអីមកអឺគេញោមអឺញោមនោះសើចចិត្តងប់ញោមហ្នឹងហើយនេះស្មាបច្ចៈប្រាប់ញោមណាធរទី1ហ្នឹងដែលញោមយាយមានហ្នឹងដឹងថាកូនហ្នឹងបច្ចៈបដិសន្ធិធរទី2ហ្នឹងជាអ្នកមានតៃពោះឲ្យកូនស្នាក់អាស្រ័យមែនទេញោមមែនទេ9ខែ10ថ្ងៃមិនថាតែបុតនឹងប្រុសមិនថាតែបុតនឹងស្រីទេគឺគាត់មានតៃពោះឲ្យកូនស្នាក់អាស្រ័យ9ខែ10ថ្ងៃមិនអញ្ចឹងឯងញោមហើយគាត់ឲ្យស្នាក់អាស្រ័យ9ខែ10ថ្ងៃហ្នឹងអត់ដឹងថាកូននឹងកើតមកឲ្យឆែកមាត់ទេញោមអត់ដឹងសោះចេះឲ្យនំបាយញោមមែនទេញោមមែនអត់ហើយចេះតែឲ្យនៅកូនខ្លះលេង9ខែ10ថ្ងៃលេងកើតមកម៉ែជើងខ្លីមកចង្ហៀងវែងមកចង្ហៀងហើយចេះតែឲ្យនៅ9ខែ10ថ្ងៃដែរណាញោមមែនអត់អញោមខ្លះទៀតចេះតែឲ្យកូននៅទៀត9ខែ10ថ្ងៃកើតមកម៉ែសក់ដូចម្ទេសបាញ់ហើយចេះតែឲ្យនៅដែរញោមក៏អត់មានស្អប់អត់មានខ្ពើមិនញោមកូនឲ្យកូននៅស្នាក់អាស្រ័យកូនអើយទីយូរយូរអត់ហេវបាយគេមុខញោមនោះសើចហើយមុខញោមនោះសើចហេវបបងមកនឹងចង់បញ្ជាក់ប្រាប់ញោមកូនស្នាក់អាស្រ័យក្នុងផ្ទៃពោះ9ខែ10ថ្ងៃគាត់មានមេត្តាករុណាហើយស្រេចមែនទេញោមមែនណាហ្នឹងធរទី2ធរទី3គាត់ជាអ្នកញាំងកូននឹងឲ្យកើតញោមគាត់ជាអ្នកញាំងកូនឲ្យកើតយើងហៅតែឆ្លងទៅលេនោះតែយាយញោមពោពោះកូនតែ9ខែ10ថ្ងៃតែរយៈពេលខ្លីឯងបើតាវិញពោពោះមួយជីវិតញោមញោមជឿអត់ហើយដូចញោមចាស់ប៉ុននេះតែរិគុណអើយទេមួយម៉ោងទៅរិគុណឥឡូវមើលគាត់ពោពោះមើលញោមពោពោះមកជីវិតញោមអនាគតទៅប្រសូតមកចេញស្រកកំប៉ុងវិជ្ជាហើយនឹងទៅកកអនាម័យញោមដូចហ្នឹងហើយនេះបច្ចៈប្រាប់ញោមណាធរទី3ហ្នឹងគាត់ជាអ្នកញាំងកូនឲ្យកើតធរទី4ហ្នឹងជាអ្នកមានដោះឲ្យកូនបៅញោមញោមអើយជាអ្នកមានដោះឲ្យកូនបៅណាញោមណាកូនរស់រៀនមានជីវិតដោយសារតែទឹកដោះម៉ែ
យ៉ាងបានបុរាណាចារ្យក៏លើកឡើងថាផឹកទឹកឲ្យមើលប្រភពបើជ្រោកក្រមមកលុកកលៃណាត្រូវនឹកដល់អ្នកដាំបាំងដោះអ្នកណារួចកត់ចំណាំរួចត្រូវចងចាំទៅសងគុណគាត់វិញយ៉ាងកូនបៅដោះម៉ែត្រូវតែដឹងគុណម៉ែត្រូវតែយកចិត្តទុកដាក់ជាមួយម៉ែណាញោមណាហើយនឹងធម៌ទី4ដែលម្ដាយនឹងមានធម៌ទី5នោះគាត់នឹងជាអ្នកមានចិត្តទន់ទោលើកូនប្រុសលើកូនស្រីម៉ែណាញោមម៉ែណែឥឡូវសួរកូនគ្រប់រូបទាំងអស់ញោមចាំស៊ើបសួរកូនកូនរបស់យើងណាញោមសួរតើឪហើយម៉ែណាញោមពេលដែលបាត់ឪហើយបាត់ម៉ែណាសួរតើកូននឹកឪជាងឬក៏នឹកម៉ែជាងញោមនឹកម៉ែជាងញោមដោយសារអីម៉ែនឹងមានចិត្តទន់ទោម៉ែនឹងមានចិត្តត្រជាក់ជាងឪណាញោមណោះអឺអោអត់បានទេញោមបើបលឹមឡើងដាច់3លីត្រកន្លះថ្ងៃឡើងដាច់3លីត្រកន្លះល្ងាចឡើងដាច់3លីត្រកន្លះហែងកុំទៅចិត្តបំប្រទះទ្រូទេភ្នល់ញោមញោមបាទថ្មនៅតូចថ្មដឹងហើយញោមញោមថ្មញោមប្រុងថ្មដែលនឹកលាមានទេញោមបើព្រឹកដាច់3លីត្រដឹងតែចេញឆ្ងាយហើយញោមថ្ងៃឡើងដាច់3លីត្រថ្មចេញឆ្ងាយល្ងាចឡើងដាច់3លីត្រថ្មត្រូវចេញឆ្ងាយហើយញោមចឹងណាញោមបងតើគាត់ស្រវឹងវាយកូនអត់មានដឹងខ្យល់អីទេអោខ្លះនោះញោមណាញោមណោះអាត្រូវដល់ខ្ញុំដល់ហើយបែកមាត់ឡើងទៅបងត្រូវដាក់មួយដៃនឹងដៃនឹងមួយដៃគាត់នឹងចិត្តយកចំហមកមែនទេញោមមែនទេត្រូវតបតបឲ្យកាប់ភ្លឺស្រែអោនោះអញ្ចឹងបានកូនបើសិនតែអត់អោអត់ម៉ែណាញោមអោម៉ែនឹងតរោស៊ីនៅឆ្ងាយមិនដែលថានឹកអោជាងនឹកម៉ែម៉ែណាញោមម៉ែអត់ឥឡូវសួរកូនគ្រប់រូបអញ្ចឹងសំបីថាអាត្មាហ្នឹងឯងញោមទៅណាតណៃឆ្ងាយណាញោមណាបងអាត្មាតេទូសັບរោងម៉ែមុនគេឯងញោមអោងាយតេទេញោមតេអីមិនបើគាត់លើកអត់កើតផងក៏គាត់ស្លាប់បាត់ទៅហើយញោមនឹងហើយអត់តែមិនញោមបងគាត់លើកមិញកាត់ទៅគេដុតឆេះតិចហើយញោមនឹងហើយនឹងស្មានិយាយលេងឯងញោមណាបងនឹងថាដែលឲ្យឈ្មោះថាមេត្តាដែលកូនគួរដឹងគុណនឹងដោយសារតែគាត់មានធរ5ប្រការនឹងឯងញោមហើយចំណែកបីដាវិញបីដានឹងមកអំពីបទនៃសាភាសាបាលីថាបតតាំងបាលេតៃតិបេតាពុរិសោបុរសឯណាដែលជាអ្នកមានកម្លាំងខ្លាំងស្វែងរកទ្រព្យសម្បត្តិយកមកចិញ្ចឹមកូនព្រឹកឡើងចេញពីផ្ទះបាត់ថ្ងៃត្រង់បានចូលថ្ងៃត្រង់ចេញពីផ្ទះបាត់ល្ងាចឡើងបានចូលល្ងាចឡើងចេញពីផ្ទះបាត់ព្រឹកឡើងបានចូលតស៊ូរាល់ឧបសគ្គសັບគ្រប់សព្វកាបែបយ៉ាងទាំងអស់ចិញ្ចឹមកូនប្រុសចិញ្ចឹមកូនស្រីឲ្យឈ្មោះតាបៃតាណាញោមណាម៉ែនេះញោមម៉ែនេះអ្នកញោមប្រុសប្រុសនឹងគឺអញ្ចឹងចំណាយកម្លាំងអត់មានដើម្បីណាណាទេគឺដើម្បីតែប្រពន្ធដើម្បីតែកូនញោមខំប្រឹងជារៀងរាល់ថ្ងៃនឹងណាញោមណាអត់គិតអំពីសុខភាពខ្លួនឯងអត់គិតអំពីកម្លាំងខ្លួនឯងអត់គិតអំពីពេលវេលាខ្លួនឯងអត់គិតអំពីសេចក្តីសុខខ្លួនឯងទេគឺដើម្បីសេចក្តីសុខប្រពន្ធដើម្បីសេចក្តីសុខកូនញោមណាអនុមោទនាថ្ងៃប៉ណ្ណឹងចាស់ញោមនឹងហើយទេតាក់ម៉ួយមែនមកទីផ្លាញ់ម៉ួយរីញោមនឹងហើយលោកគេទេតាក់ម៉ួយគេទេតែប៉ុណ្ណឹងនេះញោម
បលោកិទេសតមួយបាននិយាយថាពុទ្ធបរិស័ទតសាលដែលគុណណាដែលគុណទេសនាប្រុសណាដែលគុណលោកលោកជួលេងទីមកដែលគុណប្រុសណាថែមបន្តិចទៀតថែមកន្លះមកដែលគុណប្រុសណាថែមបន្តិចទៀតថែមកន្លះមកលេងទេសពីមកដល់ឡាអេវាំងទៅបាត់និយាយថាអស់លីងញោមអានឹងទេសផ្លាញមកបើលោកិទេសតមួយគេទេសប៉ុណ្ណឹងញោមណាអនុមោទនាអាឡៅជួបគ្នាប៉ុណ្ណឹងចាស់ញោមមកញោមអញ្ជើញមកនេះមកញោមអេចូលប្រមាណរឿងតដាបតដួសលបូតសពុតលេចយីហោដាក់គេឥឡូវហើយហ្នឹងហើយហើយចូលអីគេញោមហ្នឹងហើយមកញោមអនុមោទនាហ្នឹងហើយមុននឹងបញ្ចប់ពធទេសនាបើសិនមានចំណុចលើលោកខ្វះខាតយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទអធិស្ឋានដល់អាត្មាយ៉ាងវិទិតសមគិនពរគុណចាស់គ្រប់ព្រះអង្គជុំបានកសាលញាតិញោមពុទ្ធបរិស័ទណាគុណជាតិបានសម្រេចមគ្គបុណ្យផល4ដល់ពីន1គ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាហើយយ៉ាងធម្មទេសនាសង្ឃេបេណនតិតាពធទេសនាសន្មត់ចប់ត្រឹមប៉ុណ្ណេះឯងអង្វេអេវ៉ាំង